ខ្ញុំឃើញខ្មែរយើងស្អាតជាងស្អាតជាងបរទេសស្អាតជាងចិនស្អាតជាងថៃស្អាតជាងវៀតណាមខ្មែរយើងពិតជាស្អាតល្អមានបងប្អូនខ្លាំងគិនថាខ្មែរយើងមិនស្អាតតែខ្ញុំគិនថាខ្មែរយើងស្អាតជាងគេឬក៏សជាងគេការរៀបចំក៏ល្អអីនោះទេស្រាប់តែបងប្អូនមិនមែនខ្ញុំបង្ខំមិនមែនខ្ញុំបខិតបខំបងប្អូននោះទេបងប្អូនគុំទ្រពីណាស្រឡាញ់នៅនោះចង់ខ្ញុំមិនថាអីទេការរៀបនៅមួយនៅមួយតែតែខុសតិចតួចតែតែមិនត្រូវចិត្តបងប្អូនបងប្អូនរស់នៅណារ៉េលឿនល្អរៀបមានការរំនុកចិត្តខុសត្រូវទុកចិត្ត100%ខ្ញុំមិនដឹងថាបងប្អូនស្រឡាញ់បែបម៉េចឬក៏ស្រឡាញ់បែបជេរឬក៏ស្បែបយ៉ាងម៉េចខ្ញុំមិនដឹងនោះទេបងប្អូន។